ចាប់ព្រៃម្នាក់ស្ដាប់ជាទីមេត្រីចាប់ព្រៃមិត្តកំពុងស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសំឡេងអនាម័យ Bamboo ឥឡូវដោយសារលោកស្រីមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាសូមជម្រាបសួរចាចាជម្រាបសួរចាសុខសប្បាយដែរទេចាចាសុខសប្បាយចាអរគុណច្រើនចំពោះការអញ្ជើញចូលរួមអរគុណហើយឥឡូវសូមទទួលព្រៃមិត្តមួយរូបទៀតចា015ឥឡូវជម្រាបសួរចាជម្រាបសួរបងស្រីចាជម្រាបសួរអញ្ជើញទូរស័ព្ទពីណាដែរចាខ្ញុំទៅពីពោជិតងបងនៅពោជិតងចាសុំស្គាល់ឈ្មោះផងឈ្មោះស្រីទូចស្រីទូចចាអរគុណច្រើនចាំមានសំណួរអីចាសុំអញ្ជើញបងខ្ញុំសុំសួរថាខ្ញុំពាក់អាវហើយវាចេះតែលមាស់អានឹងអាចតើជំងឺមហារីកបានអត់ពាក់អាវអីគេអាវអាវខាងក្នុងអាវខាងក្រៅអាវក្នុងចាហើយជំងឺមហារីកមានមហារីកសដន់នោះមានរោគសញ្ញាអ្វីខ្លះចាហើយខ្ញុំចេះតែនេះលមាស់មាត់ស៊ីមីហ៎បងចាលមាស់ពេលខ្លះគាត់បានទេហើយពេលខ្ញុំលមាស់ដោះនោះក៏ដោយពេលខ្លះគាត់បានទៅវិញហើយខ្ញុំអេពេលខ្ញុំខ្វាយខ្ញុំខ្លាចតែវាកើតមហារីកអីអញ្ចឹងចាការពាក់អាវហ្នឹងផ្លាស់ប្ដូរបានញឹកញាប់ដែរទេប្ដូររាល់ថ្ងៃពេលងូតទឹកពេលល្ងាចពេលព្រលឹមឡើងខ្ញុំងូតទឹកទៅខ្ញុំពាក់តែពេលយប់ខ្ញុំអត់ដែរពាក់ទេពេលព្រលឹមឡើងខ្ញុំងូតទឹកហើយខ្ញុំពាក់មកធ្វើការពេលល្ងាចឡើងដោះចេញហើយចាញោមមានពាក់ផងនៅផ្ទះចាចាអស់ជំនួយបងសិតូចការដែរលមាស់លមាស់នៅផ្នែកណាសដនហ្នឹងនៅខាងក្រោមហើយនឹងជុំវិញស្បាដងចាចាអរគុណច្រើនសិតូចចារងចាំស្ដាប់ការបកស្រាយចាអរគុណជំរាបលាចាសូមជឿលោកស្រីចាចាពេះអាវក្នុងនៅរមាស់វាមានបញ្ហា2ទីមួយតកតងការធ្វើអនាម័យចាចាទី2សញ្ញានៃការរមាស់ហ្នឹងមិនមែនជាសញ្ញានៃជំងឺមហារីកទេចាបើសិនជាសិតូចចង់ឲ្យបំបត្តិអាការៈរមាស់ដូរអាវចេញចាដូរអាវអាវតែកំពុងពាក់ហ្នឹងផ្លាស់ប្ដូរវាចេញហើយបកការដែលសំខាន់បំផុតហ្នឹងគឺតកតងជាមួយនឹងប្រភេទនៃអាវផងព្រោះអាវតំណប់ខ្លះវាអាចជាប៉ងក្រាស់ចង្កាយើងហាអត់តាន់ស្ងួតប៉ងដែលនៅសាមពេកហ្នឹងក៏វាអាចផ្ទុកមេរោគឬក៏ពពុះបាក់តេរីដែលបង្កឲ្យមានបញ្ហារមាស់នៅពេលដែលយើងពាក់ហ្នឹងអញ្ចឹងផ្លាស់ប្ដូរអាវដែលកំពុងពាក់ហ្នឹងដូរអាវប្រើអាវថ្មីទាំងអស់ប៉ុន្តែត្រូវអនុវត្តអាវដែលយកមកភ្លាមហ្នឹងគឺត្រូវបោកគក់សិនចាវាអាចតកតងទៅនឹងការប្រើប្រាស់សាប៊ូនឹងដែរហើយក៏វាតកតងទៅនឹងប្រភេទនៃប៉ងអាវហ្នឹងបើសិនជាសិតូចជាសន្តានសដនរបស់សិតូចមានទ្រង់ទ្រាយធំកុំព្យាយាមប្រើអាវដែលមានប៉ងឬក៏មានឆ្អឹងខាងក្រោមចាព្យាយាមប្រើអាវណាដែលមានសាច់កណាត់ជាគុតតុងដើម្បីឲ្យវាចេញចូលខ្យល់បានល្អវាអត់ហប់វាអត់ថប់វាអត់មានផ្អាប់ហ្នឹងកាលណាវាផ្អាប់ហប់ថប់អត់មានខ្យល់ចេញចូលវាទៅជាសាមសាមលីលីហ្នឹងវាបង្កឲ្យមានបញ្ហារមាស់ដូចជាការថែទាំសរីរាង្គទ្វារមាសរបស់យើងផងដែរហើយការរមាស់ទ្វារមាសរបស់ស្ត្រីហ្នឹងក៏បណ្ដាលមកពីការប្រើប្រាស់ខោក្នុងដែលអត់មានគុណភាពប្រើប្រាស់ខោក្នុងដែលអត់បានឆ្លងកាត់ការសម្លាប់មេរោគឆ្លងកាត់ការសម្លាប់មេរោគហ្នឹងគឺយើងសំដៅទៅលើការបោកការគក់ការហាលឲ្យត្រូវថ្ងៃហ្នឹងជាងការអ្នកខ្លះបោកខោក្នុងបោកអាវក្នុងហ្នឹងអត់ហាលត្រូវថ្ងៃទេខ្មាស់គេហាលនឹងបន្ទប់ទឹក
ចាចាការដែលហាលនៅក្នុងបន្ទប់ទឹកហ្នឹងហើយដែលវាឆ្អាំផ្ទុកពពុះបាក់តេរីអស់ហ្នឹងវាបង្កឲ្យទៅជាមានបញ្ហាផ្សិតនៅពេលដែលយើងយកមកប្រើតកតងទៅនឹងបញ្ហាក្បាលសដន់ហ្នឹងអាចទៅជាលំមោះឬក៏វាផ្ទាល់ជាមួយនឹងទ្វារមាសក៏វាបណ្ដាលឲ្យទៅជាលំមោះដែរអាហ្នឹងវាតកតងទៅនឹងកត្តាទាំងអស់ហ្នឹងចា៎ហើយរោគសញ្ញានៃជំងឺមហារីកសដន់គឺវាមានរោគសញ្ញាច្រើនយ៉ាងសម្រាប់ស្ត្រីដែលប្រឈមនឹងដូចជាដំបងឡើយហ្នឹងគឺវាបណ្ដាលឲ្យទៅជាមានបញ្ហាក្តៅកាហាយនៅក្នុងសដន់ចា៎បងឡើយវាអាចទៅជាមានបញ្ហាគីឬក៏ដុំសាច់នៅក្នុងសដន់ចាហើយវាបង្កឲ្យទៅជាដុំគីនៅពេលដែលមុនមករដូវឬក៏ក្រោយមករដូវដុំគីនឹងនៅតែមានវត្តមានឬក៏ដុំគីនឹងនៅតែបង្កឲ្យមានការឈឺចាប់អានឹងយើងហៅថាជាចំណុចចាប់ផ្ដើមវាមិនមែនជាជំងឺមហារីកភ្លាមទេប៉ុន្តែវាជាចំណុចចាប់ផ្ដើមដែលអាចប្រឈមជាមួយនឹងបញ្ហាជំងឺមហារីកហើយនៅពេលដែលស្ត្រីដឹងខ្លួនឯងថាមានជំងឺមហារីកតែសដន់តែម្ដងហ្នឹងគឺជាពេលវេលាមួយដែលលែងមានការព្យាបាលការីពួកជំងឺមហារីកសដន់ហ្នឹងគឺវាធ្វើឲ្យទ្រង់ទ្រាយសដន់ហ្នឹងខុសពីធម្មតាចាវាអាចទៅជាក្បាលសដន់ហ្នឹងលឹបខ្ជិបចូលទៅខាងក្នុងប៉ុន្តែរូបភាពខុសគ្នាជាមួយស្ត្រីដែលយើងហៅថាសដន់ដោះខ្វាក់ចាអាហ្នឹងគឺក្បាលដោះរបស់គាត់ក្បាលសដន់របស់គាត់ហ្នឹងក៏លឹបចូលទៅដែរប៉ុន្តែវាសន្តានបែបហ្នឹងគឺពីកំណើតតែម្ដងវាមិនទៅយើងកើតមានបញ្ហាហ្នឹងហើយបានយើងឃើញសន្តានបែបហ្នឹងទេអញ្ចឹងនៅពេលដែលបញ្ហាកើតមានការក្តៅក្រហាយនៅនឹងសដន់ខាងឆ្វេងឬក៏ខាងស្ដាំឬក៏ទាំងសងខាងហ្នឹងមានអាការៈក្បាលសដន់ហ្នឹងលឹបចូលទៅខាងក្នុងឬក៏ទ្រង់ទ្រាយរបស់សដន់ហ្នឹងខុសធម្មតាដូចជាយាធ្លាក់ឬក៏វៀចម្ខាងអាហ្នឹងជាក៏យើងចាត់ទុកថាជាសញ្ញាណនៃជំងឺមហារីកសដន់ហើយនៅពេលជំងឺមហារីកសដន់នឹងឈានចូលទៅដល់ដំណាក់កាលកាន់តែធ្ងន់ធ្ងរក្បាលសដន់ដែលលឹបចូលទៅខាងក្នុងនឹងវានឹងបញ្ចេញទឹករំអិលមកដូចជាខ្ទុះសសឬក៏វាហៀទឹកដូចជាឈាមកកដំដុំចេញមកអានឹងគឺប្រកបណាសដន់នឹងគឺប្រឈមជាមួយនឹងជំងឺមហារីកចានឹងគឺជាសញ្ញាណនៃជំងឺមហារីកសដន់ហើយជំងឺមហារីកសដន់នឹងក៏បង្កឡើងពីហេតុផលច្រើនយ៉ាងដែលហេតុផលជាដំបូងនឹងក៏តាក់ទងទៅនឹងអាចថាមកពីជាដំណរពូជតែនឹងស្ត្រីគឺជៀសមិនផុតទេអាចប្រឈមទោះបីយើងខំថែទាំបែបណាក៏ដោយបើសិនជាស្ត្រីនឹងមានពូជជាអ្នកកើតជំងឺមហារីកអញ្ចឹងយើងគេហៅថាឆ្លងតទីយាតពីម្ដាយទៅកូនពីម្ដាយទៅកូនហើយតទៅចៅចាអាហ្នឹងគឺយើងហៅថាជំងឺដំណរពូជមហារីកនេះអញ្ចឹងវាប្រឈមនៅពេលដែលកូនឬក៏ចៅនឹងកើតមកគឺប្រឈមជាមួយជំងឺមហារីកបាត់ចានឹងតកតងទៅនឹងបញ្ហាហ្នឹងហើយបញ្ហាមួយទៀតគឺតកតងទៅនឹងការកើតមានគីសនៅក្នុងសដន់ដែលបដាមកពីអាចថាមកពីការថែទាំសដន់មិនបានល្អការប្រើប្រាស់អាក្នុងមិនបានត្រឹមត្រូវការញ៉ាំទឹកអត់បានគ្រប់គ្រាន់ឬក៏ការបុកប៉ះទង្គិចផ្នែកខាងក្រៅនៅនឹងសដន់របស់ស្ត្រីបង្កឲ្យមានស្នាមរបួសបង្កឲ្យមានបញ្ហាដំបៅនៅក្នុងសដន់ហ្នឹងក៏អាចឈានចូលទៅជាបញ្ហានៃជំងឺមហារីកដែរចា៎ឬក៏តកតងទៅនឹងស្ត្រីដែលទទួលយកថ្នាំពន្យាកំណើតក្នុងរយៈពេលយូរដូចជាទទួលយកឆ្នាំពន្យាកំណើតក្នុងរយៈពេលពី2ទៅ3ឆ្នាំឬក៏អាយុគាត់ច្រើនហើយលើសពី30ឆ្នាំហើយគាត់នៅតែទទួលយកឆ្នាំពន្យាកំណើតមិនថាឆ្នាំញ៉ាំឬក៏ឆ្នាំចាក់ទេគឺប្រឈមជាមួយនឹងជំងឺមហារីកសដន់ដូចគ្នាដោយសារតែសារជាតិអរម៉ូនដែលមាននៅក្នុងឆ្នាំហ្នឹងវាបង្កឲ្យមានផលប៉ះពាល់ទៅនឹងសដន់របស់គាត់
ចាចាអរគុណច្រើនលោកស្រីហើយសម្រាប់ប្រិមិត្តដែលនៅភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តចាបើសិនជាចង់ដឹងអំពីទីតាំងលក់សម្លៃអនាម័យ Bamboo ចាអាចទូរស័ព្ទទៅលេខទូរស័ព្ទ4ប្រព័ន្ធចា085ឬក៏0869595252 093ឬក៏023 9952 52